បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកបន្តមេរៀនយើងទៀតបាទតកតងជាមួយនឹងការផុសបទចម្រៀងបាទនៅក្នុង DistroKid បាទវីដេអូមុនខ្ញុំបានបង្រៀនបងប្អូនជាច្រើនហើយបាទតកតងជាមួយនឹងបាទការធ្វើភ្លេងបាទការយក lyric និងការយក lyric ហ្នឹងយកទៅធ្វើនៅក្នុង Zono ឬក៏បាទ Google Flow Music បាទអញ្ចឹងវីដេអូនេះបាទខ្ញុំមកបង្រៀនអ្នកទាំងអស់គ្នាទាក់ទងជាមួយនឹងការផុសបទចម្រៀងនៅក្នុងបាទ DistroKid បាទតើវាមានចំណុចអ្វីខ្លះដែលយើងត្រូវដាក់បាទយើងត្រូវភ្ជាប់ជាមួយនឹងអ្វីខ្លះបាទកន្លែងណាយើងដាក់ yes កន្លែងណាយើងដាក់ no បាទបងប្អូនអញ្ចឹងតោះកុំឲ្យខាតពេលវេលាយើងចូលទៅធ្វើទាំងអស់គ្នាបាទនេះបាទយើងពេលដែលយើងមាន account DistroKid នឹងហើយបាទបងប្អូនចុចកន្លែងនេះ My Music បាទនេះគឺបទដែលខ្ញុំផុសយប់មិញបងប្អូនបទដែលខ្ញុំផុសយប់មិញជា album បាទជា album ខ្ញុំដាក់20បទតែម្ដងបាទ20បទនេះបងប្អូនបាទ20បទអញ្ចឹងវា release ហើយបាទវា release ឲ្យខ្ញុំហើយនេះបទ original របស់ខ្ញុំតែម្ដងអានេះខ្ញុំផុសតាំងយូរហើយបងប្អូនបាទអញ្ចឹងបងប្អូនអានេះបាទនេះបានន័យថាមួយបទណាវាចេញ single ហ្នឹងមួយបទបាទហើយនេះ20 track យើងដាក់ប្រមាណ track ឧទាហរណ៍ថាយើងដាក់បាទ5 track 10 track ឬក៏20 track អីចឹងទៅស្រេចទៅលើបងប្អូនស្រឡាញ់ចូលចិត្តហើយអានេះបាទជាកម្មវិធីបាទកម្មវិធីដែលវា load ចូលដែលសងយើង load ចូលប៉ុន្តែយើងធ្វើបទ AI គឺកម្មវិធីខ្លះវាអត់ support ជាមួយទេបងប្អូនបាទអានេះខ្ញុំតេស្តទេខ្ញុំដាក់កម្មវិធីតេស្តចឹងណាបាទប៉ុន្តែបទ AI ភាគច្រើនគឺវាអត់ support ទេកម្មវិធីហ្នឹងគឺវាអត់ support ទេបងប្អូនវា support តាប្រមាណកម្មវិធីទេបងប្អូនបាទនេះដែលខ្ញុំដាក់បទនេះបទ original ខ្ញុំដាក់តែប្រមាណនេះបងប្អូនបាទនេះមានច្រើនតិចបងប្អូនអានេះខ្ញុំដាក់ទាំងអស់បាទអញ្ចឹងដើម្បីផុសចឹងបានបាទបងប្អូនចូលកន្លែង upload music មកបាទនេះ upload music នេះបាទនេះកន្លែងនេះបងប្អូន service នេះបងប្អូនបាទកន្លែង service នេះគឺកន្លែងដែលយើងដាក់មិញហ្នឹងបងប្អូនយើងចង់ឲ្យវា load ចូលកម្មវិធីគេខ្លះហ្នឹងបាទអានេះគឺខ្ញុំតេស្តទេខ្ញុំដាក់ទាំងអស់ហ្នឹងខ្ញុំតេស្តបាទតែបាទល្អបងប្អូនដាក់តែប្រមាណបានហើយបងប្អូនដោយសារតែខ្លាចវា spam បងប្អូនជួនកាលវា spam វាខូច account របស់យើងណាអញ្ចឹងបងប្អូនដាក់តែប្រមាណបានហើយដែលវា support ជាមួយនឹង AI តែបើបងប្អូនមានបទ original song របស់ខ្លួនឯងបងប្អូនអាចតេស្តដាក់ច្រើនកម្មវិធីទៅបាទអញ្ចឹងស្រេចទៅលើបងប្អូនតេស្តខ្លួនឯងបាទអាហ្នឹងណាបាទហើយលុយយើងរកបានច្រើនពី Amazon នេះ Amazon ក៏ច្រើនបាទតកតងជាមួយនឹង Apple Music ក៏យើងរកបានច្រើនដែរបងប្អូនបាទយើងរកបានច្រើនណាពីហ្នឹងបាទតែហ្នឹងរកបានតិចទេបងប្អូនអត់សូវច្រើនទេអានេះយើងបាទបិទវាមកយើងមិនបាច់ដាក់ច្រើនពេកទេដោយសារតែដូចខ្ញុំបញ្ជាក់ចឹងបងប្អូនវាអត់សូវ support មួយ AI ទេបងប្អូនការវាបាទខ្លាចខូច account យើងចឹងយើងដាក់តាបាទប៉ុណ្ណឹងទៅបានហើយបាទដាក់តែប៉ុណ្ណឹងទៅនេះ Shopify បាទអីចឹងទៅ Amazon បាទបន្តមកទៀតយើងចូលទៅដល់កន្លែង number of song កន្លែង number of song នេះបងប្អូនសំខាន់ដែរបងប្អូនបាទកន្លែងហ្នឹងដែលខ្ញុំបញ្ជាក់បងប្អូនមិញបងប្អូនចង់ផុសមួយបទឬក៏ចង់ផុសជា album បងប្អូនបើបងប្អូនចង់ផុសនេះបងប្អូនចង់ផុសប្រហែលបទឧទាហរណ៍នេះវាមានដល់ទៅ35 song មួយ album បងប្អូនបើយើងចង់ដាក់មួយបទយើងផុសមួយបទមកបើយើងចង់ដាក់5បទយើងផុសដាក់5បទមកបាទនេះ20បទយើងដាក់20បទចឹងមកអាកន្លែង number of song បងប្អូនបាទយើងចូលទៅដល់ចំណុចមួយទៀតតាក់ទងមួយនឹងកន្លែងនេះបងប្អូនកន្លែងនេះគឺយើងបាទធ្វើការដាក់លុយវាបន្ថែមជាប្រចាំឆ្នាំបងប្អូនបាទជាប្រចាំឆ្នាំបានន័យថា content ID របស់យើងពេលដែលមានគេយកវីដេអូអីយើងយកទៅគឺវាជាប់បងប្អូនបាទគឺវាជាប់ហើយយើងអាចរលលុយបានបាទបើគេយក
music របស់យើងយកទៅផុសបន្តគឺយើងអាច claim លុយបានបងប្អូនកន្លែងហ្នឹងបាទបន្តមកទៀតបងប្អូននេះកន្លែងនេះបាទបងប្អូនយកដដែលហ្នឹងមកបាច់ដូរទេបាច់ដូរក៏បានដែរបងប្អូនយក no មកហើយកន្លែងនេះactive name អានេះបាទដោយសារតែខ្ញុំបានភ្ជាប់ជាមួយនឹង channel YouTube ខ្ញុំបងប្អូនខ្ញុំដាក់ភ្ជាប់ជាមួយនឹង channel YouTube ខ្ញុំហើយបាទបើបងប្អូនមិនទាន់មាន channel YouTube បាទបងប្អូនចុចកន្លែងហ្នឹងវាមាន yes no បងប្អូនបើយើងអត់ទាន់មាន channel YouTube ទេយើងយក no មកអញ្ចឹងវានឹងធ្វើការបាទបង្កើត channel ឲ្យយើងហើយដោយវាប្រើចាំមើលមកចាំតិចបងប្អូនបាទខ្ញុំបើក tab មួយទៀតឲ្យបងប្អូនមើលមែនទេបងប្អូនមែនឡើយហ្នឹងនេះបងប្អូនបាទយើងទិញបានន័យថាយើងទិញ account DistroKid ហ្នឹងណា Gmail email មួយណាបងប្អូន log ចូលទៅក្នុងហ្នឹងទៅគឺវាបាទចេញជា channel ឲ្យយើងហើយវាបង្កើតឲ្យយើងហ្មងណាអញ្ចឹងកន្លែងហ្នឹងឯងបានខ្ញុំតម្រូវឲ្យបងប្អូនដាក់ email របស់ខ្លួនឯងពេលដែលបងប្អូនដាក់ email របស់ខ្លួនឯងទៅបាទកន្លែងហ្នឹងបើយើងអត់មានយើងដាក់ no មកវាជួយបង្កើត channel ឲ្យយើងហ្មងបាទហើយ login យើងគ្រាន់តែនេះយើងយក email របស់យើងហ្នឹងយើង login ចូលក្នុង YouTube ទៅបាទគឺឃើញ channel របស់យើងនៅក្នុងហ្នឹងហ្មងShopify ក៏ដូចគ្នាដែរបាទអាកន្លែង Spotify នេះក៏ដូចគ្នាដែរបើបងប្អូនអត់ទាន់មានបាទនេះខ្ញុំ connect ឲ្យអស់ហើយបាទបើបងប្អូនអត់ទាន់មានបងប្អូនយក no មកបាទបងប្អូនយក no មកបងប្អូនបាច់ទាន់បង្កើតក៏បានដែរយើងអាចមើល stream បាទយើងអាចមើល stream នៅក្នុង Shopify នឹងបានណាបាទអានេះដោយសារតែខ្ញុំបង្កើតរួចហើយអញ្ចឹងខ្ញុំដាក់បោះខ្ញុំហ្មងទៅបាទកន្លែងនេះក៏ដូចគ្នាដែរបងប្អូនបាទ music នេះបើបងប្អូនអត់ទាន់មានបងប្អូនយក no មកអានេះដូចគ្នាInstagram បើបងប្អូនមានបងប្អូនដាក់ Instagram search មើល Instagram របស់បងប្អូនទៅ Facebook ក៏ដូចគ្នាដែរបងប្អូនបាទ Facebook ក៏ដូចគ្នាដែរបាទចូលទៅដល់កន្លែងនេះកន្លែង release date បងប្អូនកន្លែង release date នេះដោយសារតែខ្ញុំយកគម្រោងនេះបងប្អូនខ្ញុំយកគម្រោងទី1នេះណាបាទនេះ correct plan របស់ខ្ញុំបាទខ្ញុំយកទី1ហ្នឹងអញ្ចឹងបាទកន្លែងហ្នឹងយើងអាច set ថ្ងៃបានទេបងប្អូនបាទយើងអាច set ថ្ងៃបានទេថ្ងៃដែលចង់ឲ្យវា release ប៉ុន្តែបើបងប្អូនបាទយកគម្រោងទី2ឬក៏ទី3បាទកន្លែង until made នេះឬក៏ music plus នេះបងប្អូនអាចបាទដាក់កន្លែងនោះបាននេះវាតម្រូវយើង upgrade ណាបងប្អូនបាទវាតម្រូវយើង upgrade បានយើងអាច set កន្លែងនោះបានណាបាទតមកទៀតកន្លែងនេះយើងអត់ពាក់ព័ន្ធទេបងប្អូនកន្លែងនេះក៏អត់ដែរតមកទៀត language យើងយកជាភាសាអង់គ្លេសបាទយើងយកជាភាសាអង់គ្លេសកន្លែងនេះបងប្អូនបាទកន្លែងនេះតាក់ទងជាមួយនឹងប្រភេទនៃបទចម្រៀងបាទប្រភេទនៃបទចម្រៀងប្រភេទបទចម្រៀងនៃបងប្អូនជាប្រភេទអីបាទវាមាន pop បាទវាមានជាចង្វាក់អីចឹងទៅជា dance ជាអីចឹងទៅមានច្រើនបងប្អូន big bang អីចឹងបាទមាន vocal វាមាន rock អីចឹងទៅបើបងប្អូនធ្វើបទចម្រៀងជាចង្វាក់អីបងប្អូនដាក់ចង្វាក់ហ្នឹងមកនេះបាទវាមាន K-pop វាមានចៅមានអីចឹងទៅបងប្អូនវាមាន hip hop rap បាទអញ្ចឹងកន្លែងនេះខ្ញុំសូមយកខ្ញុំផុសបទចម្រៀងខ្ញុំមួយដែរបងប្អូនបាទធ្វើឲ្យបងប្អូនមើលអញ្ចឹងខ្ញុំសូមយកបាទចាំទីបងប្អូនខ្ញុំរកមើលសិន singer songwriter នេះក៏បានដែរបាទខ្ញុំសម្រេចថាខ្ញុំយកហ្នឹងចុះបាទកន្លែងនេះយើងយកដូចគ្នាក៏បានដែរបងប្អូនបាទយើងយកដូចគ្នាមកអញ្ចឹងមកកន្លែងនេះតើតើមួយនឹង album cover បទចម្រៀងរបស់យើងបាទវា recommend ឲ្យ 3000 គុណនឹង 3000 បងប្អូននេះជាប្រភេទ J បាទ JPG បាទអញ្ចឹងរបៀបធ្វើ album ហ្នឹងអត់មានអីពិបាកទេបងប្អូនយើងឲ្យ AI ធ្វើឲ្យយើងទៅយើងមិនបាច់អង្គុយ design ខ្លួនឯងនាំទៅយូរទេនេះកន្លែងដែលបងប្អូនធ្វើបទចម្រៀងចេញមកហ្នឹងណា
បងប្អូនគ្រាន់តែដាក់នេះពេលដែលបងប្អូនមានបាទចម្រៀងនេះបងប្អូនមានចម្រៀងទាំងអស់ហ្នឹងហើយវាចេញឲ្យយើងអញ្ចឹងហើយយើងគ្រាន់តែវាយមកបាទ can you give me បាទ cover song បាទហើយយើងដាក់3000គុណនឹង3000មកបងប្អូនហើយយើងដាក់JPG ចឹងមកបាទអញ្ចឹងវានឹងធ្វើការ generate ឲ្យយើងនេះបងប្អូនបាទយើងរងចាំវាបន្តិចទៅបាទបន្តមកទៀតបងប្អូនយើងកុំឲ្យខាត់ពេកយើងបាទទៅធ្វើបន្តទៀតឲ្យវា generate សិនទៅបន្តមកទៀតតើតមួយកន្លែង strap 1បាទកន្លែងនេះតើតមួយចំណងជើងបទចម្រៀងបងប្អូនបាទចំណងជើងបទចម្រៀងអញ្ចឹងខ្ញុំចូលទៅយកបទចម្រៀងខ្ញុំសិនមិញដូចខ្ញុំdownហើយមួយឯងបងប្អូនបាទនេះបាទបទចម្រៀងខ្ញុំdownមកមិញបាទអញ្ចឹងយើង copy មកយើងយកមកដាក់ចូលមកបាទប៉ុណ្ណឹងរួចរាល់ហើយបងប្អូនបន្តមកទៀតចូលដល់ចំណុចមួយទៀតកន្លែងនេះយើងដាក់ no មកយើងយក no មកបងប្អូនបាទយក no កន្លែង add version នេះក៏យើងយក no ដែរនេះបងប្អូនបន្តមកទៀតតើតូនជាមួយនឹងកន្លែង upload បទចម្រៀងរបស់យើងចូលណាបាទយើងធ្វើការ upload បទចម្រៀងរបស់យើងចូលមកនេះវាមានប្រភេទច្រើនវាមាន wave វាមាន mp3 បាទវាមាន m4a អញ្ចឹងទៅអញ្ចឹងខ្ញុំ down មិញជាប្រភេទ wave បងប្អូនបាទអញ្ចឹងដាក់មកព្រោះ wave វាឮច្បាស់ល្អវាសំឡេងវាបាទច្បាស់ល្អបាទយើងដាក់ចូលមកអត់មានអីពិបាកទេបងប្អូនបាទបន្តមកទៀតបាទកន្លែងនេះយើងយក no បានន័យថាកន្លែងនេះយើងអត់ cover ពីគេទេយើងយកអាកន្លែងនេះដែរមក original song បាទកន្លែងនេះតាក់ទងជាមួយនឹង song writer វាសួរថា real name អ្នកណាគេអ្នកធ្វើយើងដាក់ឈ្មោះយើងក៏បានដែរបងប្អូនបាទយើងដាក់ឈ្មោះយើងមកបាទឲ្យត្រូវមួយនឹងបាទ channel របស់យើងបាទអញ្ចឹងមកខ្ញុំសូមដាក់ប៉ុណ្ណឹងបន្តមកទៀតកន្លែងនេះបងប្អូនយក no បាទកន្លែងនេះក៏ no ដែរបាទនេះបងប្អូនអាច research បន្ថែមបានបើសិនជាបាទខ្ញុំបញ្យល់អត់សូវបានអត់ទេព្រោះកន្លែងអស់នេះបាទវាអត់មានអីសំខាន់ប្រហែលទេបងប្អូនអញ្ចឹងយើងយកមួយយើងយក no មកបាទកន្លែងនេះតើតើជាមួយវាសួរថាយើងជាធ្វើជាប្រភេទ AI generate មែនបាទបើសិនជាយើងយក yes បាទអាហ្នឹងបានន័យថាយើង user AI ទាំងអស់នេះជំរឿយក yes មកនេះវាសួរយើងទៀតlyric ឬក៏ music AI បាទអញ្ចឹងកន្លែងហ្នឹងបងប្អូនយក no ដែរមកបងប្អូនបើយក yes ទេយក no មកបាទកន្លែងនេះដូចគ្នាយកកន្លែងនេះមកបងប្អូនបាទ let streaming service បាទកន្លែងនេះអត់មានពាក់ព័ន្ធអីទេកន្លែង price នេះតើយើង upgrade បានយើងសេរីបានន័យថាយើងដាក់តម្លៃបងប្អូនកន្លែងនេះយើងដាក់តម្លៃឧទាហរណ៍ថាគេចង់ទិញបទចម្រៀងយើងក្នុងតម្លៃប្រមាណអីចឹងបងប្អូនអាច set កន្លែងហ្នឹងបាននេះ iTunes and Amazon ប៉ុន្តែដោយសារតែបាទខ្ញុំទិញតម្លៃទាបចឹងកន្លែងហ្នឹងវាអត់មានកន្លែង set ទេបាទនេះវាតម្លៃថ្លៃបានវាមានកន្លែង set ចំនួនលុយអាច set ចំនួនលុយបានណាបើគេចង់បានបទហ្នឹងគេទិញអីចឹងទៅបងប្អូនបាទកន្លែងហ្នឹងបាទដូចជាអស់ហើយបងប្អូនបាទអស់ហើយអូនៅកន្លែងនេះមួយបងប្អូនបាទកន្លែង music នេះបងប្អូនបាទកន្លែង music នេះកន្លែងបាទនេះយើងយកជាប្រភេទបងប្អូនធ្វើពីបាសយកពីបាសមកបាទ guitar យកពី guitar មកអានេះប្រភេទនៃឧបករណ៍ភ្លេងបងប្អូនបាទអញ្ចឹងខ្ញុំសូមយកបាទយកត្រាំទៅបាទកន្លែងនេះឈ្មោះយើងបងប្អូនបាទឈ្មោះយើងកន្លែងនេះយកដូចគ្នាមកយកបងប្អូនកន្លែងនេះអត់យកដូចគ្នាទេ producer បាទ producer អញ្ចឹងយើងយក producer ដែរមកយើងរកមើល producer នេះ producer កន្លែងនេះដាក់ឈ្មោះយើងមកបងប្អូនបាទប៉ុណ្ណឹង
bà phần năng tế anh ấy dương thưa ta mặc bot dương pin tập phần năng ấy bông bờ bông ôn vô tràn bọt chỉ mới nhưng ô thì họ vô pi bọt cho bà nhưng vô pi bot bà vô pi bot nè ông ôn bà vì mình track thú bà vì mình track thú ở trong đời bà hay cái lại ní dương chơi làm pin đôi kia ô thì họ tha track one cái lại ní dương đã mua dương lại ní dương đã niêm tạc câu bao dương trong từ trắng cho đó track bờ to tiết bông ôn chơi từ xây sang mấy bông ôn cho nhận nè bà copy des songwriter này thu track này album trắng từ đó track tiประมาณ cô viêm pin auto giờ này cái lại ní cái đôi kia đây một bồn bà cái lại ní cái đôi kia đây cái lại nhờ song thái thò này nè bồn bà dương bây đây dương một pin nhà nè tram mình nhắn dương pin tram được có 3 อุปกรณ์ lên hay nhưng đã mua dương ở trong đó hay dương cho cái lại nè copy nè bà anh ấy cái đôi kia nhưng copy nó chẳng bot to tiếp cứ vi bà cứ vi tranh ở dương sao một dương bánh côi vay mà đong tia đây bông lại nữa chân dương còn thơ ca bà upload file bot chấm liên dương chỗ đã cho nó chưa mất ba này bà bông thơ bà trơn bot có cho nhà cái lại nhờ copy năng tới vi load bà load cho thằng ọc mỏ bà chẳng đôi chuyện miền ấy thế bông bà admin ấy thế cái lại này được sai chương đồ track mấy chân vì bà vi load cancel chân dương đạm mà đòn tiết ok cái lại này đạm bà bỏ chấm thiên như trộm đòn tiết ok cái lại này miền cài tế đã mua dương che máu bà admin cài tế không bà cái lại này chia bọc hết ổ có nhưng mà bà hai bông thằng này mà đòn tiết lại bông nó to á cái nàyประเภทอุปกรณ์ยืนโยประเภทอุปกรณ์เมาส์จีประเภทประเภทบ้ายืนโยบ้าประเภทกีตาร์ยืนโยกีตาร์ตรามยืนโยตรามจังเมาbà lấy vô ba của bán vô tram của bán không cô này nữa từ vô tram cho bà lại ní mua dưỡng producer không cô producerยืนโย producer đây màu tay bộ bông ôn vô bà sai tập bông ôn thế bông ôn trong đạo dancer rồi có ấy bà tam bọt trong tim một bông ôn mà bà vô dancer mà nó dancer thế nào bà đấy bà này dancer hay dương đại mua dư mà bà to một tiết là cái này ní giờ ọt bẹ pôn thế extra thế là ní không bà bẹ pôn một extra và time thế bà phần tay về thời carbon luôn chỉ 100 năm bông ôn bà vì thời carbon luôn chỉ 100 năm bật time cái này này bà đôi khăn lơ đái anh nó bị khăn lơ ta bông bà nè bông bà nè bị bong chỉ 100 năm bật time mà nè tại vì chui cà phê bọt trong bao dương á hai dương ai claim lôi bà claim lôi ban tiết cái này nè bà trên trên tầm mơ cover bao dương mấy hai nữa bông này cái bông ta còn đã so với riêng kho tích tuổi ta miền ấy chụp ảnh ha đấy dương còn là bà chị u tì hò thế bà xong đã anh này mua chóc và nó mà ổn lại này không nên là cái tay chậm vào nó mơ bao nhiêu thì bà súng khăn này thế bông này trâu hành bà bệ đông đã ôm một trâu ca chẳng ta bà cái lại này bị kho tích tuổi cho sang tại dương là thưa AI bị thưa AI bông bà chẳng cover bên nắng trong bà vô bên nắng chó dương upload chó nè bông bà dương upload cho trong máu bà anh ấy bà sân chỉ tùm hôm rụp hiệp bọc bông ôn ọt stong đá với công việc ỏi để bông bà cái này nó trong cái dương đạt bán được sao ta bà tệ tôn mùi tùm hôm tệ tôn mùi ấy trong tờ bà đôi chia bà admin ấy tham tiết tế bông ôn cái này nè bông ôn một cáo mà cái này nè bông ôn kri thằng ọc màu bà bông ôn kri thằng ọc máu bà to máu bông ôn chơi continue bà này
vìកំពុងតែ upload ទៅហើយរងចាំវាបន្តិចដោយសារយើងបំពេញលក្ខខណ្ឌត្រឹមត្រូវអស់ហើយចឹងវាអត់មាន load អីញ៉េញ៉ាយឲ្យយើងបំពេញបន្ថែមទៀតទេបាទចឹងប៉ុណ្ណឹងបងយើងរងចាំវាបន្តិចអូខេរងចាំវាបន្តិចទៅបាទពេញហើយបងប្អូនពេញហើយអានេះត្រឹម1នាទីបងប្អូនវាចេញឲ្យយើងស្ដាប់1នាទីឡើយនេះថ្ងៃដែលអូនដើរចេញពីជីវិតបងមិនក៏ដូចជាស្ងប់គ្មានពន្លឺកន្លែងនេះបើវាចេញចេះបងប្អូនយក original មកណាបងប្អូនបាទ original មកបាទយក original មកកន្លែងនេះយក original មកហើយកន្លែងនេះបងប្អូនគ្រីសកន្លែងនេះមួយដែរបាទ use my original បាទន័យថាវាអត់អស់លុយទៀតទេនេះបាទយក$0 original ចឹងមកបាទអានេះយើងអាប់បន្ថែមអានេះសិតតែអាប់បន្ថែមជាប្រចាំឆ្នាំឯងបងប្អូនចឹងយើងយកនេះមកអត់អស់លុយបាទរូបថតចាំងនៅតែដាក់ក្បែរគ្រែតែម្ចាស់បាទចឹងចុច continue បន្តទៀតមកនេះបងប្អូនជោគជ័យហើយយើងបាទយើងធ្វើការរងចាំវាមកបាទរងចាំឲ្យវា release បទនឹងចូលឲ្យយើងណាវា check មើលបាទវា check មើលសិននេះបងប្អូនយើងចុចកន្លែង my music មកនេះយើងឃើញបទចម្រៀងរបស់យើងផុសមិញហើយនេះវានៅចេញលឿងឡើយបងប្អូនតវាបាទ process ចប់បានវាចេញពីតងចេះបាទអញ្ចឹងតាក់ទងជាមួយនឹងការផុសបទចម្រៀងបាទនៅក្នុងកម្មវិធី DistroKid គឺមានតែប៉ុណ្្នឹងទេបើបងប្អូនអត់តន់កន្លែងណាឬក៏ឆ្ងល់កន្លែងណាអាច comment នៅខាងក្រោមវីដេអូនឹងបន្ថែមបាទជួបគ្នានៅវីដេអូក្រោយបងប្អូន